ទី1នេះកែងគឺកែងបបូតក់ក្រៅរបស់ឆាន់កំបងកំបងតក់ក្រៅបបូវាយទៅលើតក់មកជើងមួយវាយទៅទៅថាកាធរលំដាប៉ាភីបបូបាអូយល្អលេបាគោះកំបងបាទឹកមុន75មិនធម្មតាគាត់ក្រោមវាយលើរបស់បងគូបាទបងគូមែនបាទគូទេបាទតែវាយលើទៅក្រោមបាទគូរលំដើមពីបងគូលុយថ្ងៃនេះគឺជំគររបស់បាទឆាតកំហុងហើយឆ្នាំមួយរបស់ឆាតកំហុងឆាតកំហុងទួតអាយ៉ាយ៉ាទូណាជាបន្តទៀតលោកជួយមើលរបស់បងប្អូនតតទៅតាមរាំជើងឆ្វេងស្នាមលើព្រាជំពងរបស់បងប្អូនជំពងឆ្វេងរបស់អាយ៉ាជួយលោកឆ្វេងស្នាមរបស់បងប្អូនជំពងរបស់បងប្អូនអើយបាពួងមកឆាន់កែមករបស់បងប្អូនតាមចូលកែទីឆាន់កំហុងលុបបិកែណាស់បាទក្នុងដៃសូមមួយទៀតអត់ដល់គោដៅបាទគ្រាជាប់ជំគង់ចាក់ជំគង់ទៅមកទស្សនាជាបន្តកែរបស់ឆាន់កំហុងកែរបស់ឆាន់កំហុងជំគង់កែរបស់បបូកែមួយទៀតបបូចាត់មកជើងទាត់សោរបស់ឆាន់កំហុងបាទជំគង់កែមួយទៀតចូលកែបាឆាកែបបូយេបាទបបូក៏បាយឆាន់កំហុងក៏បាយដែរអាយូយបាទឡលេងទាត់មកជើងរបស់ឆាន់កំហុងវាយខាងលើរបស់បបូបបូជើងត្រាំងចូលដៃរបស់បបូជួយត្រារបស់បបូជួយត្រារបស់បបូអាយយចត់មកជើងមកឆាន់កំហុងបាយដូចគ្នាសម្រាប់ទីនេះតំទឹកទី1នេះកែងគឺកែងរបស់បបូចត់ត្រារបស់ឆាន់កំហុងកំហុងចត់ត្រារបស់បបូវាយទៅលើចត់មកជើងមួយវាយអាយយបី4 4 5 5 6 6 1 7 8 9 10 11 12 ក្រុមគុនខ្មែរដែលទៅបីចំណាគាត់ទើបតែរហ័សវិញបានយកពេញថ្លៃដល់ប៉ុណ្ណោះទេដែលចាំថាគុនខ្មែរគោធុធុណាស់បាក់អូណាស់បាទប្រកួតទីជួនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាចុងក្រោយបាទអរគុណគេយកតបង